ទាក់ទងជាមួយបេះដូងគឺតាមពិតជាខ្សោយបេះដូងគឺមានមូលហេតុវាចម្បងជាច្ចរាើចានបាទហើយយំន័យថាជាមួយបេះដូងហ្នឹងគឺមានថាបេះដូងយើងខ្សោយបាទបេះដូងខ្សោយហ្នឹងគឺគេថាបេះដូងយើងគ្មានលទ្ធភាពគ្មានកម្លាំងដើម្បីកត្រាក់ហើយដើម្បីគ្រប់គងនៅហៅថាអាហារបំពន់ក៏ដូចជាអុកស៊ីសដឹកនាំអុកស៊ីសែនរបស់យើងទៅចិញ្ចឹមកោសិការបស់យើងបានបាទអញ្ចឹងធ្វើឲ្យប៉ះពាល់កោសិការខ្លួនយើងហើយវាអាចនឹងប៉ះពាល់ទៅដល់ជីវិតរបស់យើងផងដែរបើសិនយើងខ្សោយបេះដូងយកបានមានការព្យាបាលបានត្រឹមត្រូវល្អបាទចាចាលោកចាចង់មកជំនាញជូនតិចព្រោះដោយសារជាទូទៅប្រជាជនយើងក៏ដូចជាគេហៅថាអ្នកដែលគាត់ប្រឈមនឹងជាមួយបញ្ហាបេះដូងហ្នឹងគាត់ប្រហែលជាអាចចង់ដឹងថាវាអាចមានជារោគសញ្ញាអ្វីអត់ឬក៏វាអាចមានជាសញ្ញាអ្វីតាក់ទងមួយជំងឺខ្សោយនៅព្រោះធម្មតាគ្រប់ប្រភេទនៃជំងឺវាតែងប្រហែលនឹងពីរោគសញ្ញាឬក៏គេហៅសញ្ញាត្រៀមនឹងឈានចូលដល់ការកើតផងដែរចាអាចលោកគ្រូជួយបញ្ជាក់ប្រហែលពីបាទអរគុណចាំសំណួរតាមពិតទៅរោគសញ្ញានៃជំងឺខ្សោយបេះដូងគឺមានច្រើនប៉ុន្តែគាត់ថាខ្ញុំលើកយកចំណុចសំខាន់នៃជំងឺខ្សោយបេះដូងរោគសញ្ញាដែលយើងជួបញឹកញាប់រោគសញ្ញាទី1ដែលយើងជួបពីគេគឺការហត់ការហត់របស់ជំងឺខ្សោយបេះដូងវាមានលក្ខណៈរបស់វាចាប់ផ្ដើមដំបូងមានហត់ទាំងស្រុងខ្លាំងឯងហត់ដំបូងដោយសារការធ្វើការនៅពេលយើងធ្វើការអីច្រើនទៅថាយើងមានអារម្មណ៍ថាហត់លើសធម្មតាបន្ទាប់មកវាវត្តស្ទឹកបន្ទាប់ហ្នឹងគឺវាអាចឲ្យយើងហត់នៅពេលយើងមកថាដើរដំបូងថាព្រឹងធ្វើការហត់បន្ទាប់មកដើរហើយហត់បន្ទាប់ទៀតគឺហត់នៅពេលយើងគេងទៅមកឲ្យយើងទៅងើបអង្គុយដើម្បីកាត់បន្ថយការហត់ហើយអាចចុងក្រោយហ្នឹងគឺអង្គុយក៏ហត់ដែរអង្គុយហត់ហ្នឹងគឺដំណាក់កាលដែលស្រួយស្រាលមែនទែនហើយត្រូវការព្យាបាលបានទាន់ពេលវេលាបាទព្រោះរោគសញ្ញាហ្នឹងគឺបើសិនជាយើងព្យាបាលបានទាន់ទេវានឹងយើងគេថាកៀងបែកដងអាចគ្រោះថ្នាក់សន្លប់ផ្សេងផ្សេងជាដើមបាទហើយរោគសញ្ញាបន្ទាប់មកដែលយើងតែងជួបញឹកញាប់ដែរគឺឈឺទ្រូងអពេលសាយបែកដងក៏អាចឈឺទ្រូងដែរបាទដល់ពេលឈឺទ្រូងទៅអាចជារោគសញ្ញាមួយសំខាន់ហើយនឹងញោទ្រូងក៏រោគសញ្ញាដែលញឹកញាប់ជួបដែរហើយខែប៉ុណ្ណឹងយើងអាចឃើញជំងឺដែលមានសាយបែកដងអាចហើមជើងហើមខ្លួនរបស់យើងទាំងមូលក៏មានដែរបាទ